កាណាដាប្រកាសបើកស្ថានទូតនៅរាជធានីភ្នំពេញក្នុងពេលឆាប់ៗនេះដោយពង្រឹកតំណែងតំណងនគរសហប្រតបត្តិការការប្រកាសខាងលើនេះគឺធ្វើឡើងនៅក្នុងជំនួបសម្ដែងការគូសាមនិងពិភាក្សាកានីរវាងនាយរដ្ឋមន្ត្រីកាណាដានិងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃកម្ពុជានៅទីក្រុងវៀងចັນប្រទេសឡាវកាលពីថ្ងៃទី10ខែតុលាឆ្នាំ2024លោក Justin Trudeau នាយករដ្ឋមន្ត្រីកាណាដាបានប្រកាសថា រដ្ឋាភិបាលកាណាដានិងបាល់ស្ថានទូតនៅរដ្ឋនីភ្នំពេញនេះពេចឆាប់ៗខាងមុខនេះដើម្បីពងរឹតទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងកាណាដាឲ្យកាន់តែល្អប្រសើរថានទៀតលោកនាយករដ្ឋមន្ត្រីកាណាដាបានប្រកាសបែបនេះនៅក្នុងជំនួបសម្ដាយការគូសាមនិងពិភិសាការងារជាមួយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានៅក្នុងទីក្រុងវៀងចន្ទនៅប្រទេសឡាវកាលពីថ្ងៃទី10ខែតុលាឆ្នាំ2024ក្នុងជំនួបនោះ លោកនាយករដ្ឋមន្ត្រីកាណាដាបានសម្ដែងការស្វាគមន៍នៅកន្លែងសន្និសីទរដ្ឋរាជរាយដែលបានជួបពិភាក្សាកាងារជាមួយសម្ដេចមហាបវរអធិបតីនិងបានគូបញ្ជាក់ពីការបន្តពង្រឹងទំនាក់ទំនងនិងកិច្ចការប្រតិបត្តិការនៅប្រទេសទាំងពីរឲ្យកាន់តែរមមថែមទៀតលោកនាយករដ្ឋមន្ត្រីបន្តថាដើម្បីពង្រឹងទំនាក់ទំនងវិស័យការទូតរវាងប្រទេសទាំងពីរកាណាដាក៏នៅបានស្ថានទូតនៅរាជធានីភ្នំពេញនៃពេលឆាប់ៗខាងមុខចំពោះតំណែងលើវិស័យពាណិជ្ជកម្ម កាណាដាបានបញ្ជូនคณะប្រតិភូពាណិជ្ជកម្មមកបំពេញទស្សនកិច្ចនៅកម្ពុជាដើម្បីជួយពិភាក្សាជាមួយក្រសួងពាណិជ្ជកម្មនិងក្រសួងពពកកម្ពុជាអំពីការជំរុញនិងលើកកម្ពស់ពាណិជ្ជកម្មទ្វេភាគីដោយប្រទេសទាំងពីរនៅមានសក្តានុពលជាច្រើនទៀតលោកនាយករដ្ឋមន្ត្រីកាណាដាក៏បានប wahati ពិសោធន៍តែធានីយមចំពោះតំណែងតំណែងពាណិជ្ជកម្មរវាងកាណាដានិងអាស៊ានបន្ទាប់ពីកិច្ចប្រជុំពាណិជ្ជកម្មសេរីអាស៊ានកាណាដាត្រូវបានអនុម័តនាពេលកមុក សម yeah! wow. well, so right ្ដេចមហាបវរតេជោរដ្ឋមន្ត្រីបានសម្ដែងសេចក្តីសប្បាយរីករាយចំពោះវัฒនភិបដល់អបរសើនៃតំណែងតំណងដ៏យុវវ័យរវាងកម្ពុជានិងកាណាដានិងបានថ្លែងអំណរគុណកាណាដាដែលបានចូលរួមក្នុងកិច្ចខិតខំប្រឹងប្រែងស្វែងរកសន្តិភាពនៅកម្ពុជាតាមរយៈការបញ្ជូនករិយាសាស្ត្រសន្តិភាពនៅទសវត្សរ៍ឆ្នាំ1990ការទទួលចំណាយរបស់សមាតមីននិងការផ្តល់ចំណុយអភិវឌ្ឍផ្សេងៗមកកម្ពុជាបន្តលើកពីនោះ សម្ដេចមហាបវរធិបតីបានជម្រាបលោកនាយករដ្ឋមន្ត្រីកាណាដាថាកាណាដាជាដៃគូពាណិជ្ជកម្មទ្វេភាគីលំដាប់ទី7របស់កម្ពុជាដែលការនេះបានរួមចំណែកដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាដូចជាការបង្កើតការងារនិងការអភិវឌ្ឍជំនាញវិជ្ជាជីវៈសម្រាប់យុវជនកម្ពុជាសម្ដេចមហាបវរធិបតីក៏បានគូបញ្ជាក់ពីវត្តនាភិវឌ្ឍន៍ថ្មីថ្មីនៃកិច្ចសហប្រតិបត្តិការក្នុងប្រទេសទាំងពីរដូចជាការរៀបចំពិពណ៌ពាណិជ្ជកម្មដែលត្រូវបានប្រជុំនៅក្នុងទីក្រុងម៉ុងរេអាល នឹងកម្ពុជានៅស្ថានទូតកម្ពុជានៅកាណាដាជាដើមសម្ដេចមហាបវរតេបតីក៏បានគូបញ្ជាក់ផងដែរថារដ្ឋាភិបាលកម្ពុជាបានដាក់ចេញកម្មវិធីកែតម្រូវស៊ីចម្រើនជាច្រើនដើម្បីឆ្លើយតបទៅនឹងតម្រូវការនៅសំណងពលរបស់វិស័យឯកជនជាមួយនឹងការកែលម្អបរិយាកាសវិនិយោគឲ្យកាន់តែល្អប្រសើរនិងមានលក្ខណៈអំណោយផលព្រមទាំងបានដាក់ចេញវិធានការលើកទឹកចិត្តនានាសំដៅជួយវិស័យឯកជនឲ្យកាន់តែរីកចម្រើនថែមទៀត